ចាជម្រាបសួរសួស្តីបងប្អូនអរគ្នាថ្ងៃនេះគឺនាំបងប្អូនមកមើលដើមម្រះរបស់ខ្ញុំចាដើមម្រះរបស់ខ្ញុំនេះគឺពេលឥឡូវគេមានអាយុ33ថ្ងៃណាបងប្អូនគឺជាដើមម្រះដែលយើងដាំនៅលើទឹក GAB បងប្អូនកាលពីវីដេអូមុនគឺខ្ញុំបានបង្ហាញជូនបងប្អូនអំពីរបៀបនៃការរោយលំអងផ្កាញីផ្កាឈ្មោលរបស់ម្រះអញ្ចឹងទៅនៅពេលដែលយើងរោយលំអងហើយក្តឹបផ្លែរបស់គេគឺគេកាន់បានល្អខ្លាំងមែនតើអញ្ចឹងអាខ្លះគឺគេផ្លែមកចេញក្តឹបមកឡើងប្រប៉ិនកូនដៃហើយហើយខ្លះទៀតក៏មាន ផ្លែធំតូចទៅតាមធម្មជាតិរបស់គេអញ្ចឹងទៅណាបងប្អូនសម្រាប់ម្រះរបស់ខ្ញុំនេះនិយាយពីថាផ្លែច្រើនខ្លាំងមែនតើហើយផ្លែមួយចំនួនទៀតក៏គេបានធំអញ្ចឹងទៅហើយផ្លែមួយចំនួនទៀតដែលយើងទៅតែរលំអងក៏គេចាប់ផ្ដើមរិចមៀតចាធំប៉ុនមេដៃទៅហើយមួយនេះគឺគេរលំអងមុនគេផ្លែធំជាងគេអីចឹងទៅបងប្អូនតាមលក្ខណៈធម្មជាតិនៃម្រះរបស់យើងនឹងឯង ចាបងប្អូនអញ្ចឹងនៅក្នុងអំឡុងពេលអាយុម្រះរបស់ខ្ញុំមានអាយុ33ថ្ងៃនេះអ្វីដែលខ្ញុំត្រូវថែទាំក៏ដូចជាបង្ហាញជូនបងប្អូនគឺមាននៅក្នុងវីដេអូនេះបងប្អូនអញ្ចឹងទៅតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នារបៀបនៃការថែទាំម្រះរបស់យើងនៅពេលដែលគេមានអាយុ33ថ្ងៃបងប្អូន ខ្ញុំចាដល់ពេលឥឡូវគឺគេមានអាយុ33ថ្ងៃបងប្អូននិយាយពីថាចេញផ្លែចេញក្តឹបអីឡើងច្រើនស្ញេះស្ញាស់ហ្មងបងប្អូនអើយចេញទៅនៅក្នុងអាយុ33ថ្ងៃនេះតើយើងត្រូវ take care គេត្រូវថែទាំគេមិនបងប្អូនតោះតាមដានទស្សនាក្នុងវីដេអូនេះជាមួយនឹងខ្ញុំណាបងប្អូនចាបងប្អូនគឺថាអ្វីដែលខ្ញុំចង់បង្ហាញជូនបងប្អូនក្នុងការដែលយើងថែទាំនេះដើមម្រះរបស់យើងចាបើបងប្អូនដាំហើយចង់បានផ្លែហូបចាបងប្អូននេះគឺខ្ញុំបង្ហាញជូនបងនៅនេះរបស់លេងថ្មីមួយទៀតនេះបងប្អូនចាអាហ្នឹងយើងហៅថាមុនស្នេហ៍កន្លងអញ្ចឹងមុនស្នេហ៍កន្លងហ្នឹងគឺយើងប្រើនៅពេលដែលដើមដែលយើងដាំវាចេញផ្លែចេញក្តឹបយើងតាក់ពពួកសត្វដែលវាហើរមកតិចពពួកដើមផ្លែរបស់យើងហ្នឹងកុំឲ្យវាមកចិត្តដើមតំណាំរបស់យើងតន់ណាបងប្អូនហើយប្រសិទ្ធភាពនៃការប្រើមុនស្នេហ៍កន្លងនេះចាគឺថាតាក់ពពួកសត្វចាដែលមកបំផ្លាញតំណាំរបស់យើងជាពិសេសតំណាំផ្លែគឺវាចូលចិត្តមកចោះខ្លាំងមែនតែនហ្មងបងប្អូននិយាយទៅបើពួកសត្វហ្នឹងមកចោះផ្លែយើងគឺថាផ្លែយើងខូចរលួយទៅកើចោះខ្ទេចខ្ទីហើយបងប្អូនអញ្ចឹងបងប្អូនត្រូវប្រើមុនស្នេហ៍កន្លងនេះដើម្បីជួយតាក់សត្វទាំងអស់ហ្នឹងកុំដើម្បីកុំឲ្យវាមកបំផ្លាញតំណាំរបស់យើងណាចាបងប្អូនចឹងនៅក្នុងអំឡុងពេលដើមប្រែរបស់ខ្ញុំអាយុ33ឆ្នាំ33ឆ្នាំចា33ថ្ងៃបងប្អូនអើយដើមអីដល់33ឆ្នាំនោះបងប្អូនហើយ សស្ងា យកមកមើលរឹសគេហ៎អូយល្អយ៉ាងនេះហើយបងប្អូនមើលទឹកគេឡើងសស្គុះ ទឹកជីអស់ហើយ អូយហើយទឹកទឹកក៏វាសហើយរឹសក៏វាសឡើងស្គុះហ្មងបងប្អូនយោយអាទឹកជីដែលយើងប្រើហ្នឹងនិយាយថាល្អមែនតើហ្មងបងប្អូនត្រូវការឆាត់ចូលពេកចាឥឡូវគឺថាយើងមកថែមទឹកជីហើយដោយសារបងប្អូនឃើញហើយគឺថាវារិញអស់ខ្លាំងមែនតើហ្មងអញ្ចឹងសម្រាប់ទឹកជីដែលយើងថែមនេះគឺក្នុងចំណោះទឹក10លីត្រនេះគឺយើងប្រើទឹកជីរបស់យើងចំនួនចាអញ្ចឹងទឹកជីដែលយើងត្រូវដាក់ក្នុងធុងទឹកចំនួន10លីត្រដើម្បីបន្ថែមនៅក្នុងធុងរបស់យើងហ្នឹងគឺ40 cc ក្នុងទឹក10លីត្រចាមានន័យថា GA 40 cc GB 40 cc ហើយវាស់ EC ចន្លោះពី2000ទៅ2400បងប្អូនក្នុងការយើងដាក់តាមណា អូអានេះនៅទឹកជីច្រើនអត់អីអានេះហ่ะ ចាអញ្ចឹងគឺយើងឆែកមកឲ្យគ្រប់ធុងមកបងប្អូនហើយម្យ៉ាងខាងហ្នឹងខែក្តៅ 3 ទៅ គឺថា 5សង់ទីម៉ែត្រ ទឹកជីគេគឺអឺស៊ីលឿនណាបងប្អូនហើយវាក៏រីងលឿនដែរអញ្ចឹងបងប្អូនត្រូវថែមវាមកជារឿយៗមក3ថ្ងៃយើងឆែកម្ដងចឹងណា ហើយចាំបងវាស់មើល ហើយចន្លោះនៃការដែលយើងត្រូវទុកពីអេប៉ុង ចាចន្លោះនៃការដែលយើងត្រូវទុកនេះអឺទឹកជីយើងពីកន្ត្រកចាពីកន្ត្រកហ្នឹងគឺអឺ5សង់ទីម៉ែត្រណាបងប្អូនចា5សង់ទីម៉ែត្រដើម្បីយើងទុកឲ្យគេមានខ្យល់អត់ដង្ហើមអញ្ចឹងបងប្អូនអាចមើលឃើញនៅក្នុងធុងនេះគឺខ្ញុំដាក់ទឹកជីកម្រិតប៉ុណ្ណឹងអញ្ចឹងណាអញ្ចឹងបន្ទាប់ពីយើងដាក់ទឹកជីហើយយើងអាចវាស់អឺសេមើលទៅ 2.2អែម2.2ក្នុងកន្លងពេលផ្លែហ្នឹង2.2រហូតដល់2.5ល្អពេលវាចេញផ្លែធុងនេះ2.5ឡើងលើសហ่ะធុងនេះលើសលើសលើសបងប្អូនដឹងរូបមន្តលើសធ្វើម៉េចហើយ បងត្រូវធ្វើម៉េចលើ ចាអញ្ចឹងក្បួនចាស់របស់យើងបងប្អូនដល់ពេលដែលលើសជីគឺថាថែមទឹកយើងធម្មតាមកបងប្អូនថែមទឹកហើយយើងដាក់វារៀងមកស្ទុះសិនមកចាំយើងវាស់ឲ្យស្ឡើងវិញណា ណា2.3ធ្លាក់ហើយម៉ោម ចាប៉ុណ្ណឹង OK បងប្អូន2300គឺ OK ហើយសម្រាប់ដំណាំម្រះរបស់យើងក្នុងអំឡុងពេលដែលគេកំពុងតែចេញផ្លែអញ្ចឹងបងប្អូនការថែមទឹកជីគឺសំខាន់ក្នុងអំឡុងពេលដែលគេកំពុងតែធំធាត់ចេញផ្លែចេញផ្កាហ្នឹងគឺគេស្រូបទឹកជីស៊ីទឹកជីលឿនខ្លាំងមែនតើអញ្ចឹងបងប្អូនត្រូវយកចិត្តទុកដាក់ក្នុងការឆែកទឹកជីជារឿយៗចា3ថ្ងៃអីមកឆែកម្ដងណាបងប្អូនអញ្ចឹងសម្រាប់ការថែទាំដើមម្រះរបស់ខ្ញុំនេះក្នុងអំឡុងពេលដែលគេមានអាយុ33ថ្ងៃនេះក៏មានតែប៉ុណ្្នឹងដែរហើយសម្រាប់ចម្ងល់ឬក៏សំណួរហើយនឹងបើសិនជាបងប្អូនត្រូវការឧបករណ៍ទិញឧបករណ៍ដើម្បីដាក់ដាំលើទឹកដូចជាគ្រាប់ពូជល្អៗបងប្អូនអាច chat ជួប page បានណាហើយសំណួរអីផ្សេងៗបងប្អូនអាច comment សួរនៅក្នុងវីដេអូនេះបានអញ្ចឹងសម្រាប់វីដេអូនៃការថែទាំម្រះរបស់ខ្ញុំនឹងអាយុ33ថ្ងៃនេះក៏មានតែប៉ុណ្្នឹងពីខ្ញុំមានរីចាន់ចាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត bye bye បងប្អូន។